ថ្ងៃនេះខ្ញុំនឹងចំណាយលុយ100,000វ៉ុនដើម្បីទិញអីវ៉ាន់នៅក្នុង E-Mart ចាំមើលថា100,000នេះខ្ញុំទិញបានអីខ្លះទៅតាមបានវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នា Go គេបិទកាមេរ៉ាបិទមួយសិនសួស្តីបងប្អូនអរគ្នាបន្ទាប់ពីខ្ញុំត្រឡប់ពី E-Mart វិញថ្ងៃនេះខ្ញុំនឹងមក review ទំនិញដែលខ្ញុំបានទិញព្រឹកមិញក្នុងតម្លៃ100,000ថា100,000នេះខ្ញុំនឹងទិញបានអីខ្លះតោះឥឡូវខ្ញុំរៀបរាប់ម្ដងមួយជូនបងប្អូនទី1គឺខ្ញុំទិញបានគេហៅថា Poki Talki នេះប្រភេទនេះបងប្អូននេះបាទទី2គឺជាប្រភេទចំហួយនេះចំហួយដូចខ្មែរយើងដែរណាស្តៀងចំហួយខ្មែរយើងដែរតបមកចូលទី3ចាំមុននឹងទី3ខ្ញុំសូមដោះអាវមួយសិនទី3ប្រភេទនេះនេះទី3អានេះប្រភេទ chocolate review ទី4 review នេះប្រភេទស្ករគ្រាប់កាហ្វេទី5ប្រភេទមីខ្ញុំទិញបានមីប្រភេទមីពោលឿងនេះនេះហើយទី6ប្រភេទមីនេះភាគច្រើនបងប្អូនខ្មែរយើងស្គាល់ច្រើននៅខ្មែរក៏មានដែរសបោច្រើនណាមីប្រភេទហ្នឹងសរសៃរៀងធំខ្ញុំចូលចិត្តមីហ្នឹងជាងគេបន្ទាប់មកទី7ខ្ញុំទិញបានសាច់គោប្រភេទសាច់គោនេះនេះសាច់គោនៅកូរ៉េថ្លៃប្រភេទសាច់គោបងប្អូនទៀតខ្ញុំទិញបាននេះបកានេះបើបងប្អូនឃើញអញ្ចឹងដូចរៀងតូចទេតែវាប៉ិនបកងនៅស្រុកយើងបកងទឹកសាបនៅខាងខេត្តតាកែវនេះអូជ្រុះនេះបងប្អូននេះធំហើយមកទៀតនេះប្រភេទនំប៉័ងនេះទី8ទី8គឺប្រភេទនំប៉័ងនេះបងប្អូនទី9ទី9នេះប្រភេទនេះប្រភេទនេះមិនមែនទៅច្រឡំថាប្រភេទម៉ាស់បិទមុខអីមិនមែនទេណារបស់ញ៉ាំនេះនេះមើលឃើញអត់ខ្ញុំអត់ដឹងហ៎ទី10ទី10ច្រឡំបងប្អូនទី10កម្មប្រភេទសាច់គេដោតចកៈបងប្អូនសាច់ដោតចកៈអូយចុកជើងអូយគួយស្រួលតិចវាសាច់គេប្រភេទដោតចកៈអញ្ចឹងខ្ញុំបើកមើលសិនអ្នកនៅកូរ៉េភាគច្រើនស្គាល់ហើយគេលក់នៅតាមគេហៅតាមផ្លូវពេលយប់ហ៎បងប្អូន Nice នៅតាមស៊ូវ៉ុនឬក៏នៅសេអ៊ូលហ្នឹងសបោគេដាក់អាំងលក់នៅតាមផ្ទះអ្នកធ្លាប់ទៅដើរលេងនៅសេអ៊ូលហើយនិងស៊ូវ៉ុនគឺស្គាល់ហើយមកហូបប្រភេទហ្នឹងណាតើមកទឹកដោះគោនេះប្រភេទទឹកដោះគោនេះវាសម្រាប់អ្នកសម្រក់គីឡូដូចខ្ញុំឯងខ្ញុំឡើងគីឡូខ្លាំងអញ្ចឹងខ្ញុំសម្រក់គីឡូទៅបើសិនជាយើងចង់សម្រក់យើងយកពណ៌ខៀវហើយបើសិនជាយើងចង់ទៅឡើងគីឡូយើងយកពណ៌ក្រហមហ្នឹងបងប្អូនយើងដែលទៅទិញទឹកដោះគោតាមផ្សារទំនើបអីយើងគួរតែមើលឲ្យដឹងថាប្រភេទដោះគោសម្រក់ឬក៏ទៅឡើងគីឡូអញ្ចឹងណាកុំឲ្យយើងទិញទៅយើងអត់ដឹងបន្តមកទៀតចុងបញ្ចប់ខ្ញុំទិញអានេះនេះមកប្រអប់នេះឃើញទេបងប្អូនអរគុណបើសិនជាចូលចិត្តវីដេអូនេះជួយ follow និង subscribe វីដេអូខ្ញុំម្នាក់មួយផងណាអូខេអរគុណបាយបាយ